គ្រប់គ្រាន់អត់ណោះអ្នកទាំងអស់គ្នាអត់លើសណានេះនេះ អត់ដល់ហើយ ចាប់ទៅតា តែ ទៅថតការមួយទឹកទៀតអូខេតស៊ីអូសិនអ่ะឆាលេងចង់6 7ហើយឡើងបែកញើសជោគប៉ុន្តែជិះម៉ូតូពិតជាសប្បាយមែនតើហ្មងម៉ោងមួយទឹកអញ្ចឹងយើងដោះខោអាវទៅហើយនៅប្រមាណឯករាជ្យនេះតាមម៉ោងមួយទឹកហើយដោះលីកាគេពងជិះកាត់អញ្ចឹងដាក់អវ៉ាន់ជើងសិនយើងត្រូវដោះស្បែកជើងដោះស្រោមជើងដើម្បីមួយទឹកនៅក្រៅហ្នឹងយើងត្រូវការដោះខោអាវថែមទៀតអេ OK អើរៀមួយទឹកអត់មានពាក់អាវអត់ទេដល់ពាក់អាវមានណាគេទៅមួយទឹកដូចអញ្ចឹងនេះខាងការពីដាមកគាត់មាន challenge សម្រាប់ឲ្យគាត់បានចូលរួមទិញ500សមុទ្រដើម្បីជូនឲ្យទៅខាងគុណទេពបុផាអានេះសម្រាប់ឲ្យកាត់ការហ្នឹងវាពិសេសមែនតើមកពីវាជា foam សម្រាប់ឲ្យ body wash ណាឡយណាធម្មតាយើងត្រូវការមានស្បៃវាដើម្បីឲ្យយើងយកមករួយជាមួយសាប៊ូមកបានធ្វើជាពពុះបានមកពីតចេញពពុះហើយបានវាអាចសម្អាតនៅលើខ្លួនយើងបានល្អវាសម្រាប់ចោលមេរោគហើយ and សម្រាប់ឲ្យផ្កាហ្នឹងវាត្រជាក់មែនតើ and ធំដូចទឹកអប់ហ្មងណាអ្នកនរគ្នាអូយ អូយក្អូខ្លាំងមែនតើហ្មងអញ្ចឹងពេលមួយទឹកជាមួយខាងការរួចដល់ចេញមកស្រស់ស្រាយខ្លាំងមែនតើហ្មង and អ្វីដែលពិសេសហ្នឹងសម្រាប់ឲ្យសាប៊ូប្រកបហ្នឹងធ្វើឲ្យត្រជាក់នៅលើខ្លួនខ្លាំងមែនតើហ្មង and យើងមួយទឹកទៅមានអារម្មណ៍ថាដូចយើងរៀង fresh fresh នៅខាងក្រៅហ្មងណាអញ្ចឹងតិចទៀតហ៊ាននឹងមួយទឹក and តាមហ៊ានដឹងពេលមួយជាមួយខាងផ្កាហ្នឹងវានឹងធ្វើឲ្យបាត់មុនហើយ and បូកជាមួយធ្វើឲ្យស្បែកយើងរៀងភ្លឺទៀតអញ្ចឹងតិចទៀតសាក់មួយទឹកជាមួយគ្នានៅខាងក្រៅនេះបើមានអីគ្នាទេចឹងតោះចាប់ដើមយកហ្មងនេះពេលមិញហៀជិះម៉ូតូឡើងចង់ពេញមួយថ្ងៃហើយអញ្ចឹងបែកញើសជោកហើយរៀងធំក្លិនអញ្ចឹងពេលមិញជិះកាត់អ្នកណាគេដែលបាច់ទឹកអប់ទៅធំក្លិនរៀងក្អូបក្អូបទៅឥឡូវហៀមួយទឹកជាមួយហ្នឹងពេលជិះម៉ូតូដល់តែចេញក្អូបដូចតែគ្នាហើយជាស្រួលហើយមួយថ្ងៃហើយឆាលេងឡើង6 10ហើយចឹងគាត់ហើយហើយយើងកោះមួយកៅអូយអូខ្លាំងណាអូខ្លាំងមែនតើហ្មងនេះអូយគាត់អត់ណាអ្នកទាំងអស់គ្នាអត់លើសណានេះនេះនេះមួយទឹកហ្នឹងនេះចេញមកឡើងពោមឡើងលយហ្មងនេះវ៉ាអូ my god ល្អស្គាក់ស្រួលមែនតើហ្មងអូយនេះអ្នកទាំងអស់គ្នាខាផឹកណាកោបែកោខ្លាំងណាអើយតែណាគេអ្នកធំគ្នាធំខ្លួនអីដឹងដល់ជាមួយខាងការទៅនៅចេញមកអូខ្លាំងមែនតើហ្មងអូគេផជីកាត់អ៊ីម៉ូតូជីឡានកាត់មើលគេមួយទឹកនៅខាងក្រៅងាប់ហើយយើងលើកមកដែរអូយប្រឡាក់មុខពេលមិញជិះម៉ូតូខ្លាំងមែនតើហ្មងអញ្ចឹងទៅមុខរៀងទៅយើងយកទៅរៀងមុខតិចហេ អេតែយកដល់នេះខាងណានេះ ហេ អត់ឃើញឃើញ អត់លេងមកសិនមកឃើញអើយបែបអូអត់ឃើញ Oh my god សាប៊ូនេះមើលនេះធម្មតាបើយើងចង់ដឹងថាសាប៊ូល្អយើងក៏មើលថាមានពពុះច្រើនអត់គាត់មើលព្រាមទៅនេះបើទៅ follow page កាពីគាត់ធ្វើសាប៊ូល្អមែនតើអានជាផលិតផលរបស់ខ្មែរព្រោះតែសំខាន់មួយទៀតគាត់បានចូលរួមដើម្បីធ្វើសប្បុរសធម៌ជូនទៅដល់គុណភៈបុផាតែឲ្យ500សបត់ challenge គាត់សប្បាយមែនតើហ្មងប៉ុន្តែដូចរៀងខ្វះគេបន្តិចនៅការសាប៊ូសម្រាប់ឲ្យលាងខ្លួនអាចយកមកប្រើជាមួយផ្កា mousse ល្អមែនតើហ្មង OK ជួយ follow page គាត់ម្នាក់មួយអរគុណច្រើន។